នាយករដ្ឋមន្ត្រីរបបប្រធានាបង្ហាញមហិច្ឆតាធ្វើឲ្យប្រទេសាជាប្រទេសអភិវឌ្ឍក្នុងរយៈពេល25ឆ្នាំសវាកុមប្រិយមិត្តវិលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ប៉ប្រិយមិត្តពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះសូមគាំទ្រចុច Like ជាវឬក៏ Subscribe ម្នាក់មួយផង ដើម្បីតទួលបាននូវបរិមាណថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដែននយោរដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាម៉ូឌីបាននិយាយថាប្រទេសឥណ្ឌាមានបំណងក្លាយជាប្រទេសអភិវឌ្ឍក្នុងរយៈពេល25ឆ្នាំនយោរដ្ឋមន្ត្រីរូបនេះបានលើកឡើងបែបនេះនៅក្នុងសនតរកម្មានៃថ្ងៃជិតកាលពីថ្ងៃច័ន្ទជាមួយនឹងគោលនយោបាយដើម្បីគ្រប់គ្រងដល់ការផលិតក្នុងស្រុកក្នុងវិស័យធមពុល ការការពារជាតិនិងបច្ច័យកាវិជា digital ជាដើមដោយលោកថ្លែងនៅក្នុងបន្ទាយក្រហមសតវត្សរ៍ទី17នៅទីក្រុង New Delhi គណៈដែលប្រតិភពប្ររពឹតខូបលេខទី75នៃឯករាជ្យភាពរបស់ខ្លួនពីការគ្រប់គ្រងអាណានិគមចាក់កົບអង់គ្លេសលោក Modi បានដាស់តឿនយុវជនឲ្យមានមហាចតាធំនិងបដល់ បានឆ្នាំដល់ល្អបំផុតរបស់ពួកគេសម្រាប់បបផប្រទេសជាមួយគ្នានោះโลกក៏បានលើកឡើងជាភាសាហិណ្ឌូថាយើងត្រូវប្រាយកลายឥណ្ឌាទៅជាប្រទេសអភិវឌ្ឍក្នុងរយៈពេល25ឆ្នាំខាងមុខក្នុងជីវិតរបស់យើងគួរឲ្យដឹងផងដែរថាបច្ចុប្បន្នធនធានគីពិភពលោកបានចាត់ឋានៈប្រទេសឥណ្ឌាជាប្រទេសដែលមានចំនួនមនុស្សកម្រិតធាបដែលមានន័យថា ប well. ្រទេសដែលមានប្រាក់ចំណូលជាតិសរុបក្នុងមនុស្សម្នាក់ម្នាក់ចន្លោះពី1000 000 86ទៅ4255ដុល្លារប្រទេសដែលមានប្រាក់ចំណូលគោះដោយជាសហរដ្ឋអាមេរិកមានប្រាក់ចំណូលសម្រាប់មនុស្សម្នាក់ចំនួន13000 205ដុល្លារឬច្រើនជាងនេះ ប្រទេសឥណ្ឌាគឺជាប្រទេសដែលមានសេដ្ឋកិច្ចអមជាងគេទី6របស់ពិភពលោកហើយត្រូវបានគេរំពឹងថានឹងកើនឡើងជាង7%នៅក្នុងឆ្នាំសារប្រមូលពុនបច្ចុប្បន្នដែលបញ្ចប់នៅខែមីនាឆ្នាំ2023បានជាប្រទេសមានសេដ្ឋកិច្ចលឿនបំផុតក្នុងចំណោមប្រទេសសេដ្ឋកិច្ចធំៗជាមួយគ្នានេះដែរអ្នកជំនាញជាច្រើនបាននិយាយថាសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌាអាចពង្រីកខ្លួនក្លាយជាមហាអំណាចទី3របស់ពិភពលោក នៅឆ្នាំ2050បន្ទាប់ពីសហរដ្ឋអាមេរិកនិងប្រទេសចិនបើតួបីជិប្រាក់ចំណូលសម្រាប់មនុស្សម្នាក់ម្នាក់នាពេលបច្ចុប្បន្នប្រហែល2100ដុល្លារអាចទៅបាននៅ Tiếp បាទ Tiếp នៅប្រទេសជាច្រើនអញ្ចឹងបងប្អូនអត់គ្នាបានឥណ្ឌាអភិវឌ្ឍទៅមុខបាទអញ្ចឹងឥណ្ឌាអាចក្លាយជាមហាអំណាចបាទទី3នៅលើពិភពលោកមហាអំណាចទី3នៅលើពិភពលោក អញ្ចឹងតេតតងតនឹងបាទអត្តមនពរមៀននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើកលោះត្រូវខុសដោយប្រការណាមួយនោះក៏សូមមកខន្តីអភ័យទោសបើពេញចិត្តនៅការផលិតជាវីដេអូជាបន្តបំទាតទៅទៀតសូមកុំភ្លេចចុច Like ជ িউ ឬក៏ Subscribe ម្នាក់មួយផងតាមកាប៉តទនីចំណឹងច្រើន មករយៈពេលចុងក្រោយធ្វើសេដ្ឋកិច្ចរបស់គេហ្នឹងក៏កើនខ្លាំងណាស់ទៅតាមការទិញប្រេងរបស់រុស្ស៊ីទិញប្រេងរបស់រុស្ស៊ីក្នុងតម្លៃទៀបនេះយកទៅប្រើគឺចំណាញ់បាទគឺចំណាញ់ចំណាញ់នេះគឺចំណាញ់កប់ពពកតែម្ដងនេះចំណាញ់កប់ពពកតែម្ដងនេះចិនឥណ្ឌាចំណាញ់រុស្ស៊ីនឹងធ្លាក់សេដ្ឋកិច្ចខ្លួនឯងបាទនឹងធ្លាក់នេះ គេទិញយកទៅគេទិញយកទៅចំណាញ់ណាយើងលក់លក់ទាំងតម្លៃក្រោមទីផ្សារសូមជ្រាបជាព័ត៌មានតេតោងទៅនឹងអន្តរមានព័ត៌មានក៏មានតែប៉ុណ្ណឹងដែរបានជិះចុងក្រោយសូមជម្រាបលា